ប្រធានាធិបតីអ៊ុយក្រែនវូឡូឌីមៀរ ហ្សេឡែនស្គីស្វែងរកការយល់ព្រមពីសហរដ្ឋអាមេរិកដើម្បីប្រើប្រាស់គ្រាប់មីស៊ីលរយៈចម្ងាយឆ្ងាយអតាប់ជាជំនួយរបស់សហរដ្ឋអាមេរិកនោះបាញ់ចូលខាងក្នុងនៃទឹកដីរុស្ស៊ីពួកមន្ត្រីអ៊ុយក្រែននៅពេលនេះកំពុងតែដាក់សម្ពាធទៅរដ្ឋាភិបាលប្រធានាធិបតីសហរដ្ឋអាមេរិកជូបៃដិនដែលធ្វើយ៉ាងណាឲ្យអ៊ុយក្រែនមានសិទ្ធិក្នុងការប្រើប្រាស់អាវុធរបស់សហរដ្ឋអាមេរិកវាយប្រហារចូលទៅខាងក្នុងនៃទឹកដីរបស់រុស្ស៊ីដែលរាប់ទាំងគ្រាប់មីស៊ីលរយៈចម្ងាយឆ្ងាយអតាប់ដែលជាជំនួយរបស់សហរដ្ឋអាមេរិកផងដែរនេះគណៈដែលកងទ័ពរុស្ស៊ីកំពុងតែបង្កើនការវាយលុកយ៉ាងខ្លាំងនៅទីតាំងសមរភូមិភាគខាងកើតនិងភាគខាងជើងប្រទេសលោកវ៉ូឡូឌីមៀរ ហ្សេឡែនស្គីដែលបានជួបរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកអាន់តូនីផ្លែកិននៅទីក្រុងគីវកាលពីថ្មីៗនេះលោកវ៉ូឡូឌីមៀរ ហ្សេឡែនស្គីបានថ្លែងថាដំណាក់កាលនេះលោកចង់ទទួលបានសិទ្ធិនៃការវាយបកដោយបាញ់គ្រាប់មីស៊ីលរបស់ពួកប្រចាំប្រទេសទៅលើទឹកដីនៃប្រទេសរុស្ស៊ីលោកវ៉ូឡូឌីមៀរ ហ្សេឡែនស្គីថ្លែងថារុស្ស៊ីគេបើកការវាយប្រហារមកលើទឹកដីនៃប្រទេសអ៊ុយក្រែនដោយបាញ់ទៅលើទីតាំងរបស់ប្រជាជនអ៊ុយក្រែនទៅលើហេដ្ឋារចនាសម្ព័ន្ធរបស់អ៊ុយក្រែនដែលផ្គត់ផ្គង់ធម្មពលអគ្គិសនីទៅឲ្យប្រជាជនក៏គ្រាប់មីស៊ីលរបស់រុស្ស៊ីបាញ់កំទេចផងដែរដូច្នេះរឿងអីដែលអ៊ុយក្រែនមិនត្រូវឆ្លើយតបទៅរុស្ស៊ីដូចនេះលោកទទួលថាអ៊ុយក្រែនត្រូវការការយល់ព្រមពីសហរដ្ឋអាមេរិកដើម្បីប្រើប្រាស់គ្រាប់កំភ្លើងរបស់សហរដ្ឋអាមេរិកដែលជំនួយទៅឲ្យអ៊ុយក្រែននោះគឺអាចបាញ់ទៅខាងក្នុងនៃទឹកដីរុស្ស៊ីបើទោះជានៅទីណានៃក្នុងទឹកដីរបស់រុស្ស៊ីក៏ដោយនោះសមាជិកសភានៃប្រទេសអ៊ុយក្រែនដែលបានធ្វើដំណើរទៅទីក្រុងវ៉ាស៊ីនតោននៅពេលនេះមានដូចជាសមាជិកសភាអេលិចសាន់ត្រាអូស្ទីណូវ៉ាបានទទួលទៅរដ្ឋការរបស់លោកជូបៃដិនបើកភ្លើងគីវឲ្យកងទ័ពអ៊ុយក្រែនមានសិទ្ធិក្នុងការប្រើប្រាស់អាវុធរបស់សហរដ្ឋអាមេរិកនោះវាយប្រហារទៅលើទីតាំងខាងក្នុងនៃទឹកដីរុស្ស៊ីដោយមិនត្រឹមតែវាយប្រហារទៅលើកងទ័ពរុស្ស៊ីនៅក្នុងទឹកដីនៃប្រទេសអ៊ុយក្រែននោះទីសមាជិកសភាអ៊ុយក្រែនដែលដឹកនាំដោយអេលិចសាន់ត្រាយូស្ទីណូវ៉ានោះបានទទូចដល់សហរដ្ឋអាមេរិកដែលធ្វើយ៉ាងណាឲ្យអ៊ុយក្រែនមានលទ្ធភាពប្រើប្រាស់មធ្យោបាយឆ្លើយតបគ្រប់កលៈទេសៈទាំងអស់នៃសង្គ្រាមមិនថាឡើយសង្គ្រាមនៅលើទឹកដីអ៊ុយក្រែននេះទីគឺសង្គ្រាមវាចូលទៅទឹកដីរុស្ស៊ីក៏អ៊ុយក្រែនមានសិទ្ធិផងដែរនេះសមាជិកសភារបស់អ៊ុយក្រែនរូបនេះបានបញ្ជាក់ថារុស្ស៊ីគេបើកការវាយប្រហារមកលើទឹកដីអ៊ុយក្រែនមិនដែលញញើតមិនដែលគិតថាតើគ្រាប់វិស៊ីនោះវាធ្លាក់ចំលើប្រជាជនលើសាលារៀនលើមន្ទីរពេទ្យរបស់ប្រជាជននោះទីគឺរុស្ស៊ីបាញ់កំទេចដោយប្រើគ្រាប់វិស៊ីផ្លោងអន្តរជាតិទៀតផងនោះគឺបាញ់គ្រប់ទីតាំងទីដៅទាំងអស់ដែលរុស្ស៊ីចង់កំទេចដោយមិនខ្លាចប៉ះពាល់ដល់អាយុជីវិតរបស់កុមារនោះទីសមាជិកសភាអ៊ុយក្រែនរូបនេះបានអះអាងទៀតថារដ្ឋាភិបាលប្រទេសអ៊ុយក្រែនបច្ចុប្បន្ននេះមានភាពអត់ធ្មត់ណាស់ក្នុងការប្រើប្រាស់អាវុធរបស់ពួកប្រចាំប្រទេសគឺមិនហ៊ានបើកការវាយប្រហារទៅលើទីតាំងរបស់រុស្ស៊ីនោះទេនៅក្នុងទឹកដីរបស់រុស្ស៊ីលើកលែងតែមានការបាញ់ប្រហារដោយអចេតនាតែប៉ុណ្ណោះសមាជិកសភាអ៊ុយក្រែននោះនេះបានបញ្ជាក់ដូចនេះនៅក្នុងបទសម្ភាសន៍ជាមួយនឹងសារព័ត៌មានរបស់អាមេរិក Politico កាលពីថ្មីថ្មីនេះបានបញ្ជាក់ថាបើនិយាយពីលំបែងភូមិសាស្ត្រនយោបាយសង្គ្រាមនៅពេលនេះគឺអ៊ុយក្រែនគួរតែចាប់យកអាវុធទាំងឡាយណាដែលអាចប្រើបានដើម្បីវាយទៅលើសត្រូវឈ្លានពានអ៊ុយក្រែនសមាជិកសភារបស់អ៊ុយក្រែននោះនេះនៅតែពន្យល់ទៅក្រុមមន្ត្រីសេតវិមានថាអ៊ុយក្រែនត្រូវការពង្រឹងសមត្ថភាពកងទ័ពរបស់ខ្លួនបើអ៊ុយក្រែននៅតែគ្មានសិទ្ធិក្នុងការប្រើប្រាស់អាវុធទាំងឡាយណារបស់ពួកប្រចាំប្រទេសបាញ់ចូលទៅខាងក្នុងនៃទឹកដីរបស់រុស្ស៊ីនោះទីគឺអ៊ុយក្រែនមិនអាចធ្វើឲ្យមានតុល្យភាពនៃការការពារបរណភាពទឹកដីរបស់ខ្លួននោះទីហើយរុស្ស៊ីនៅតែក៏ខ្លួនក្នុងការវាយលុកមកលើទឹកដីអ៊ុយក្រែនសមាជិកសភារបស់អ៊ុយក្រែនរូបនេះនៅតែបញ្ជាក់ថាកំភ្លើងធំរបស់សហរដ្ឋអាមេរិក155មីលីម៉ែត្រកំភ្លើងធំរ៉ុកេត HIMARS របស់សហរដ្ឋអាមេរិកដែលវាអាចបំពាក់ក្បាលគ្រាប់មីស៊ីលរយៈចម្ងាយឆ្ងាយអតាប់នោះគួរតែបើកសិទ្ធឲ្យកងទ័ពអ៊ុយក្រែនប្រើប្រាស់អាវុធទាំងនេះបាញ់ចូលទីតាំងខាងក្នុងនៃទឹកដីរុស្ស៊ីដើម្បីជាការដែលគេហៅថាសង្គ្រាមសងសឹកមកដល់ពេលនេះសហរដ្ឋអាមេរិកមិនទាន់ឆ្លើយតបចំពោះសំណើរបស់អ៊ុយក្រែនដែលសំសិទ្ធក្នុងការប្រើប្រាស់អាវុធរបស់អាមេរិកបាញ់ទៅខាងក្នុងនៃទឹកដីរុស្ស៊ីនោះទី
ប៉ុន្តែគេដឹងថាថ្មីៗនេះរដ្ឋមន្ត្រីការបរទេសចក្រភពអង់គ្លេស David Cameron ដែលបានធ្វើដំណើរទៅទីក្រុង Kiev ហើយបានជួបនឹងប្រធានាធិបតីអ៊ុយក្រែន Volodymyr Zelensky ផងដែរនោះលោក David Cameron បានបើកភ្លើង Kiev ឲ្យអ៊ុយក្រែនប្រើប្រាស់អាវុធរបស់អង់គ្លេសឬក៏អាវុធរបស់ NATO ដែលចាំបាច់បំផុតគឺអាចបាញ់ប្រហារទៅលើទឹកដីរបស់រុស្ស៊ីបើករណីចាំបាច់នោះលោក David Cameron បានថ្លែងថាអាវុធរបស់អង់គ្លេសជាពិសេសនេះគឺអាចប្រើប្រាស់បានគ្រប់កលៈទេសៈទាំងអស់នៃសង្គ្រាមឲ្យតែអ៊ុយក្រែនមានលទ្ធភាពក្នុងការប្រើប្រាស់អាវុធទាំងអស់នោះអង់គ្លេសចុងក្រោយនេះបានប្រកាសពីការបញ្ជូនអាវុធរយៈចម្ងាយឆ្ងាយគឺគ្រាប់មីស៊ីលស្ទមសាដូចំនួន 1,600 គ្រាប់ទៅឲ្យអ៊ុយក្រែនដែលគ្រាប់មីស៊ីលស្ទមសាដូរបស់អង់គ្លេសនេះវារត់បានពី300គីឡូម៉ែត្រឡើងទៅអ៊ុយក្រែនប្រើប្រាស់គ្រាប់មីស៊ីលស្ទមសាដូដែលវាប្រហារទៅលើគោលដៅជាច្រើននៅទីតាំងរបស់រុស្ស៊ីរាប់ទាំងវាប្រហារចូលទៅអបធីគ្រីមៀផងដែរដែលធ្លាក់នៅក្នុងដៃរបស់រុស្ស៊ីតាំងពីឆ្នាំ2014នោះប៉ុន្តែសម្រាប់អ៊ុយក្រែននៅពេលនេះមិនទាន់សម្រេចថាតើត្រូវប្រើគ្រាប់មីស៊ីលរបស់អង់គ្លេសបាញ់ទៅលើគោលដៅខាងក្នុងនៃទឹកដីរុស្ស៊ីនៅឡើយឬទេយ៉ាងណាប្រធានាធិបតីអ៊ុយក្រែន Volodymyr Zelensky ថ្លែងអរគុណជាខ្លាំងចំពោះអង់គ្លេសដែលអនុញ្ញាតឲ្យអ៊ុយក្រែនប្រើប្រាស់គ្រាប់មីស៊ីលឬក៏កំភ្លើងរបស់អង់គ្លេសបាញ់ចូលទៅខាងក្នុងនៃទឹកដីរុស្ស៊ីដើម្បីធ្វើឲ្យមានតុល្យភាពនៃសង្គ្រាមលោក David Cameron ប្រមុខការទូតចក្រភពអង់គ្លេសឲ្យដឹងថាបើត្រឹមបាញ់ប្រហារដើម្បីការពារសិទ្ធិការពារខ្លួននោះគឺអ៊ុយក្រែនអាចបាញ់ប្រហារចូលទៅទឹកដីរបស់រុស្ស៊ីដោយគ្រាប់កំភ្លើងរបស់អង់គ្លេសក៏បានផងដែរលោក David Cameron បានបង្ហើបដូចនេះនៅពេលលោកធ្វើទស្សនកិច្ចនៅលើទឹកដីនៃប្រទេសអ៊ុយក្រែនហើយបានបញ្ជាក់ថាអង់គ្លេសក្នុងនាមជាសមាជិក NATO បើកសិទ្ធឲ្យអ៊ុយក្រែនបាញ់ប្រហារគ្រាប់មីស៊ីលរយៈចម្ងាយឆ្ងាយរបស់អង់គ្លេសក្តីរបស់ប្រទេសណាក៏ដោយឲ្យតែវាជារឿងចាំបាច់គឺជាសិទ្ធរបស់អ៊ុយក្រែនជាមួយគ្នានេះអ៊ុយក្រែនបានប្រកាសថាមានសល់ពេលតិចណាស់ដែលពួកបច្ចាំប្រទេសធ្វើសេចក្តីសម្រេចព្រោះពេលនេះរុស្ស៊ីបើកប្រមាថការវាលុកខ្លាំងណាស់ចូលមកខាងក្នុងនៃទឹកដីអ៊ុយក្រែនហើយអាវុធទាំងឡាយជាអាវុធរយៈចម្ងាយឆ្ងាយជំនួយរបស់ពួកបច្ចាំប្រទេសគួរតែត្រូវអនុញ្ញាតឲ្យអ៊ុយក្រែនប្រើប្រាស់អាវុធទាំងនោះដើម្បីការពារទឹកដីអធិបតេយ្យរបស់អ៊ុយក្រែននៅដំណាក់កាលសង្គ្រាមដ៏លំបាកបំផុតការវាយលុករបស់កងទ័ពរុស្ស៊ីសហរដ្ឋអាមេរិកដែលបញ្ជូនគ្រាប់មីស៊ីលរយៈចម្ងាយឆ្ងាយអាតាប់ទៅឲ្យអ៊ុយក្រែនថែមទៀតនោះបើតាមដំណឹងមកថាគ្រាប់មីស៊ីលអាតាប់នេះត្រូវសហរដ្ឋអាមេរិកបញ្ជូនទៅឲ្យអ៊ុយក្រែនតាំងពីខែមីនាមកនោះប៉ុន្តែអ៊ុយក្រែនមិនទាន់ប្រើប្រាស់គ្រាប់មីស៊ីលនេះបាញ់ចូលទៅខាងក្នុងទឹកដីរបស់រុស្ស៊ីម្ដងណានោះទីថ្មីៗនេះគ្រាប់មីស៊ីលអាតាប់របស់សហរដ្ឋអាមេរិកជំនួយទៅឲ្យអ៊ុយក្រែននោះគឺអ៊ុយក្រែនបាញ់ចូលទៅខេត្តលុយហាន់ក្នុងតំបន់ដុនបាសភាគខាងកើតប្រទេសដោយបាញ់ចំជំរំមូលដ្ឋានទ័ពរបស់រុស្ស៊ីនៅក្នុងតំបន់នោះនៅគណៈដែលកងទ័ពរុស្ស៊ីកំពុងប្រមូលផ្ដុំគ្នាប្រជុំនៅពេលព្រឹកដើម្បីវឹកវើទ័ពបំរុងនោះគឺគ្រាប់មីស៊ីលអាតាប់របស់អាមេរិកចំនួន1គ្រាប់ធ្លាក់ចំជំរំនោះបណ្ដាលឲ្យស្លាប់ទ័ពរបស់រុស្ស៊ីជាង100នាក់